អស្សឡាមុអាឡៃគុំវ៉ារ៉ហ្មាតុលឡាហ៊ីវ៉ាបារកាតុះបងប្អូនទាំងអស់ជាទីស្រឡាញ់សួរថាពួកយើងទាំងអស់គ្នាមានអ្វីត្រូវការអក្រតមអ្នកគ្នាមានអ្វីត្រូវមើលសាលគ្នាពីព្រោះពួកយើងសុទ្ធតែត្រូវបានបង្កើតមកពីដីហើយនឹងត្រឡប់ទៅក្នុងដីវិញហើយក្រោយមកគឺយើងនឹងចេញមកពីដីចូលស្ដាប់នៅប្រសាសន៍របស់អ៊ីប៊នុលយូស៊ីរ៉ហ្មាហ៊ុលឡោះដែលគាត់បាននិយាយថាវ៉ាអ៊ិនអារ៉ាបតាអ៊ិនតាន់ឌុរអ៊ីឡា نفس ិកាហ្វាខុសកាហ្វានមិនឌូរ៉ាប៊ីនហ្វាអ៊ិននកាមិនហ៊ូខលិកតាវ៉ាហ្វីហ៊ីតាអ៊ូឌូវ៉ាមិនហ៊ូតាខ្រូជូមានន័យថាប្រសិនបើអ្នកចង់មើលខ្លួនឯងរបស់អ្នកសូមយកដៃមួយកណ្ដាប់ពិតប្រាកដណាស់ដៃនេះហើយដែលអ្នកត្រូវបានបង្កើតមកហើយដៃនេះហើយដែលអ្នកនឹងត្រឡប់ទៅវិញហើយដៃនេះហើយដែលអ្នកនឹងចេញមកវិញដូច្នេះធាតុពិតរបស់យើងទាំងអស់គ្នាគឺដៃ